បណ្ដាញទូរសាពចល័តធំទលាយផ្ដាច់គេនៅកម្ពុជាខ្ញុំទៅធ្វើបងណាបាយអូនណាធីតាទៅផ្ទះមកភ្លាមឥឡូវនេះអត់ខ្ញុំមិនទៅណាទាំងអស់ខ្ញុំនៅជាមួយបងរត់តែម្នាក់គាត់
ធីតាទៅផ្ទះជាមួយបងភ្លាមឥឡូវនេះកុំឲ្យបងអស់ការអត់ភពណាអត់ទេរវាងលោកហើយនឹងខ្ញុំគ្មានអីតាក់ទងនឹងគ្នាទៀតទេលោកបានបោកប្រាស់ប៉ាម៉ាក់ខ្ញុំថាលោកមិនទាន់មានប្រពន្ធតាមពិតប្រពន្ធកូនលោកនៅជាមួយលោករាល់ថ្ងៃជាពិសេសលោកបានធ្វើលិខិតកម្មសិទ្ធិផ្ទះខ្លាំងខ្លាយទៀតនេះលោកមានចេតនាបោកប្រាស់គ្រួសារខ្ញុំទាំងមូលរបៀបនេះហើយលោកមិនហ៊ានមកជួបខ្ញុំទៀតអ្ហ៎រឿងលោកជាមួយធីតាពីបានចាប់សពគ្រប់អស់ហើយខ្ញុំអង្វរណាខ្ញុំសុំនៅជាមួយធីតាដល់មានសេចក្តីសុខផងចុះបើសិនថ្ងៃក្រោយវាមានរឿងអីកើតឡើងខ្ញុំជាអ្នកទទួលខុសត្រូវមិនបានមួយជីវិតយើងនេះធ្វើអីក៏ជោគជ័យដែរអើអ្វីដែលយើងចង់បាននោះគឺត្រូវតែបានដាច់ខាតឆាប់ចេញពីគ្នាទៅកុំឲ្យយើងប្រើធក់ទៅតោះអស់សោះនាងជំពាក់យើងច្រើនណាស់ហើយយើងក៏ចាយលើគ្រួសារនេះច្រើនដែរនាងកុំសង្ឃឹមថាបានរួចពួកតែសោះក្នុងការជ្រើសរើសគូសកលដោយគ្មានការបង្ខំពីអ្នកណាម្នាក់ឡើយសូម្បីតែប៉ាម៉ាក់ខ្ញុំក៏មិនអាចគាត់ខាំងខ្ញុំបានផងចុះតម្រន់ទៅលោកលោកជាអ្នកណាមានរឿងអីដែលខ្ញុំត្រូវខ្លាចលោកនោះបានសំដីណាស់ធីតាមិនខ្លាចទេចាំមើលតើអ្នកណាខ្លាំងជាងអ្នកណាអឺអឺឡៃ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